subscribe និងសញ្ញារូបទឹកដឹងនៅលើឆាណែលសេវាទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃកាឡាក់ស៊ីយាក់ដែលហូបលីសទៅថតបាននេះបញ្ចេញពន្លឺតាំងពីផែនដីយើងមិនទាន់កកើតមកម្ល៉េះកោយិតអវកាសដែលមានអាយុកាលរាប់ទសវត្សរ៍នោះគឺហូបលីស ទើបតែបានបញ្ចេញស្នាដៃប្រកបដោយអត្ថប្រយោជន៍ថ្មីមួយទៀតនោះគឺរូបភាពនៃកាឡាក់ស៊ីដែលស្ថិតនៅឆ្ងាយបំផុតនៅចន្លោះចក្រវាឡរបស់យើងនេះនេះបើតាមការចេញផ្សាយរបស់វេបសាយ Specs នាយប់ថ្ងៃសុក្រទី14ខែកញ្ញាឆ្នាំ2018នេះរូបភាពដែលទើបតែត្រូវបានថតទៅដោយ នោះគឺស្ថិតនៅក្នុងបេសកកម្មមួយដែលមានឈ្មោះថាបូសវ៉ាឡូដែលសម្ដៅថតយកកាឡាក់ស៊ីស្ថិតនៅចម្ងាយឆ្ងាយយកតែមែនតែនតែម្ដងដែលស្ទើរតែគ្មាននរណាអាចជឿថាមានឧបករណ៍ណាមួយបង្កើតដោយមនុស្សអាចចាប់យកពន្លឺឬក៏កាឡាក់ស៊ីទាំងនោះបាននោះទេ កាឡាក់ស៊ីដ៏ធំខាងលើនេះមានឈ្មោះថា Hubble 307 ត្រូវបានក្រុមការងារគ្រប់គ្រងបេសកកម្ម Hubble អះអាងថាមានរយៈចម្ងាយរហូតដល់ 5,000 លានឆ្នាំពន្លឺពិភពផែនដីរបស់យើងដែលវាមានន័យថាពន្លឺរបស់វាត្រូវបានធ្វើដំណើររហូតដល់ទៅ 5,000 លានឆ្នាំ ទើបមកដល់ភពផែនដីឬក៏មានន័យថាពន្លឺរបស់វាជះតាំងពីផែនដីនិងប្រព័ន្ធព្រះអាទិត្យយើងមិនទាន់កកើតទៅទៀតតាមពិតទៅកែវយិតអវកាស Hubble អាចរកឃើញវត្ថុដែលស្ថិតនៅឆ្ងាយមហាសែនឆ្ងាយបែបនេះក៏ព្រោះតែចង្កោមនៃកាឡាក់ស៊ីដ៏ធំ Hubble 307 នេះ មានលទ្ធភាពពង្រីកនៅពន្លឺរបស់ខ្លួនដោយសារតែកម្លាំងទំនាញដ៏ខ្លាំងរបស់វាទប់ទល់ទៅនឹងពន្លឺចេញពីកាឡាក់ស៊ីផ្សេងៗទៀតដែលស្ថិតនៅពីក្រោយឬក៏ជុំវិញវាបានគួរបញ្ជាក់ផងដែរថាតាមរូបភាពថ្មីរបស់ Hubble ក្រៅពីចង្កោមកាឡាក់ស៊ី Hubble 307 ក៏គេមើលឃើញនៅកាឡាក់ស៊ីផ្សេងទៀតដែលស្ថិតនៅជិតនោះផងដែរនោះគឺ The Dragon ដែលយើងអាចមើលឃើញពីក្រោមចង្កោមនៃកាឡាក់ស៊ី Hubble 307 នៅក្នុងបេសកកម្ម Buffalo ក៏នឹងធ្វើការថតព្រមទាំងសិក្សាអំពីកាឡាក់ស៊ីយក្សចំនួន 6 ទៀតដែលស្ថិតនៅជុំវិញ Hubble 307 ផងដែរ ចំពោះព័ត៌មាននេះឆាណែលសាវ័តក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតែងតែតាមដាននៅឆាណែលសាវ័តទាំងអស់គ្នាបាទក៏សូមជួយចុច Like Subscribe ហើយ Comment និងแชร์ជូនទៅដល់ប្រិយមិត្តទាំងអស់ផ្សេងៗទៀតបានទស្សនានៅព័ត៌មានថ្មីៗពីខ្ញុំបាទទាំងអស់គ្នាផងដែរបាទពេលនេះឆាណែលសាវ័តក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា